ចេញក៏ដឹងចូលក៏ដឹងចេញក៏ដឹងចូលក៏ដឹងស្វែងរកធัวកាត់ឡើងដោយធัวធ្វើអីធ្វើនឹងធัวចេញក៏ដឹងចូលក៏ដឹងដឹងថាខាងមុខមានតុកបើមិនកន្លងដួលកាប់មុខសូមឲ្យពុទ្ធបរិស័ទទាំងអស់ត្រូវត្រាប់ស្ដាប់នៅព្រះធម៌ពេលនេះខ្ញុំកណាសូមសម្ដែងព្រះធម៌ដែលតកតងទៅនឹងសិល5 1បាណាតោបាតាវេរមណីសិក្ខាបទំសមាទិយាមិចេតនាជាហេតុវិចៈកិរិយាធ្វើសត្វឲ្យដល់នៅកន្លងគឺសម្លាប់សត្វសម្លាប់សត្វយត់យោពុទ្ធបរិស័ទទាំងឡាយគឺថាមាន3ដំណាក់កាលទី1សម្លាប់ដោយកាយទី2សម្លាប់ដោយវាចាទី3សម្លាប់ដោយចិត្តសម្លាប់ដោយកាយយ៉ាងម៉េចឧទាហរណ៍ញាតិញោមកំពុងតែឈរឈរសត្វទៅសត្វប្រពើមួយវាដើរនៅខាងមុខញោមក៏បានទាញកំបិតមកដាក់ក្តាស់ក្រោមទៅផែបកាត់ត្រូវវាយចេញជាសុខបាបដល់ញោមប៉ុន្តែវាឆ្ងាញ់ការសម្លាប់ដោយវាចាធ្វើត្បិតតែយើងមិនបានប្រើដៃប្រើកាយវាចាសម្លាប់មែនប៉ុន្តែយើងសម្លាប់ដោយវាចាសម្លាប់ដោយវាចាយ៉ាងម៉េចញោមឧទាហរណ៍ថាកូនចំហុយប្រហុកឲ្យហូបស៊ីមចូលទេអើយបើចុះមន់ទីឲ្យកុំបៃស្លោជ្រោះមករបស់កាច់មន់ទុកស្អីយើងដាក់ផោះទៅនៅរួមិនបានសម្លាប់ផ្ទាល់ដៃប៉ុន្តែប្រើកូនឲ្យវាយមួយទៀតសម្លាប់ដោយចិត្តមិនបានប្រើកាយវិការមិនបានប្រើវាចាប៉ុន្តែចិត្តគិតនឹងសម្លាប់កូននៅរស់ដែរឧទាហរណ៍អំម្នាក់គាត់ចាំសើ8គាត់មិនសម្លាប់សត្វទេគាត់ដើរដើរតាមផ្លូវសត្វឃើញទឹកធ្លាក់មួយរីងអស់នៅសល់ត្រីប៉ុណ្ណឹងក៏ពូនជើងល្មមមកអាំងខ្លាំងគាត់នឹកឃើញអត្រីនឹងឆ្ងាញ់បើគាត់ហៅគេមកចាប់វាបាបដូចគាត់ចាប់ខ្លួនឯងក៏បាបអញ្ចឹងគាត់ទៅមិនគាត់ប៉ាល្បិចគាត់ស្រានខោគាត់ចេញគាត់ទុកកន្លែងមាត់ម្ដងឲ្យទឹករីងនឹងមានត្រីនឹងហើយគាត់មកទៀតក៏ប្រាប់ថាណែអាកូនអញភ្លេចខោទៅនោះអាឲ្យបោឃើញភ្លេចស្រាដល់រូបនិហមកឃើញធ្លាក់មួយទៅអត់នោះឃើញខោអញយកខោអញមកតែធម្មតាអាកូនមិនទៅយកខោខ្ញុំឃើញត្រីយកមកអាំងនៅរួចមួយទៀតទី2អត្តនីតានីវេរមណីសិក្ខាបទំសមាទិយាមិការទទួលកម្មនៅរបស់ដែលគេមិនអោតន់អោដែលកាយវាចាចិត្តដែលហៅថាលួចនោះគឺដាច់អបាត់លួចយ៉ាងម៉េចឧទាហរណ៍របស់លួចទៅញាតិញោមខ្លះរបស់ខ្លះមិនគួរលួចកោតតែលួចលើកដៃលួចរួចតើញាតិញោមបើថាមាសប៉ាក់ទៅសំលួចនៅមុនណាអូននោះហួសចិត្តមកមិនគួរណាលួចរបស់គាត់បងម្នាក់គាត់ពីការជើងគាត់ប្រើជើងជាប់គាត់រត់ម៉ូតូដុបគាត់អស់កម្លាំងពេកក៏ដេកទៅលើម៉ូតូដើម្បីយកកម្លាំងសម្រាកកាយក៏ពូទៅដេកលោស្កប់ស្កល់អាទាំងរៃអេតចៃទៅបោះយកជើងជាប់ដាក់យកឲ្យជើងទៅអស់ជើង100ទៅលក់បានប្រមាណបើយកអេតចៃឲ្យស្អាត1គីឡូ1000ហ្នឹងលក់ដោះជើងគាត់បាត់ទៅហើយដេកដេកដេកគេហៅមកហេប៉ាម៉ូតូហើយខ្លួនស្អាងចុះទៅមានជើងហ៎គាត់លើកហើយម៉ូតូហើយចុះក្ដុកភ្លេចមើលអាជើងនេះបាត់កាប់ពុកស៊ីចូលមកនៅរួ
ាញោមហើយបច្ចុប្បន្ននេះប្រុសទៅជាស្រីស្រីទៅជាប្រុសអាមិនបានជាអាត្មាថាអញ្ចឹងញាតិញោមដឹងទៅពីមុនមនុស្សប្រុសស្លៀកខោខ្លីតាណាមកជាខោខ្លីចំណែកស្រីស្រីស្លៀកខោវែងសពុតវែងបច្ចុប្បន្នអត់ទេញោមស្រីស្រីឥឡូវស្លៀកពុតវែងកើតទីចូលគេមិនចប់តោះតាខើចខើចចេញជើងលីអូអាខោវែងនោះបានឡើងលុយអីបានពាក់រៀងខើចខើចចេញផ្សិតទៀតអូលើមិនសមហើយស្លៀករៀងខើចខើចទៅអោនយករបស់អីអីវាចេញអោគេវាក្រោយនោះដូចបែគុំកូនក្មេងអញ្ចឹងអូលើចំណែកឯមនុស្សប្រុសយើងចេញតែក្រៅស្លៀកខោខ្លីស្អីអត់សមទេអៀនណាស់ខ្មាស់គេណាស់មួយទៀតរឿងទូរស័ព្ទដៃញាតិញោមដែរចំណាំទេកូនយើងកំឡោះកំឡោះស្រីស្រីក៏ដោយប្រុសប្រុសជាពិសេសកំឡោះកំឡោះនិយាយមើលម៉ែអាឡូម៉ែម៉ែនៅណាអូចៅលុយអូចៅហើយម៉ែនិយាយមើលម៉ែដូចជាអាចតែថោបើនិយាយជាមួយស្រីស្នេហ៍អាឡូអូនអូយលប់ចិត្តអ្នកខ្លាំងណាស់អ្នកគឺមកថាអូក្លាស៊ីសិនចប់មកឯសួរថាត្រូវឬមិនត្រូវត្រូវមិនត្រូវខ្ញុំថាខុសហើយរឿងសត្វលោកទុកឲ្យសត្វលោកអ្នកដោះស្រាយចុះចេញក៏ដឹងចូលក៏ដឹងចេញក៏ដឹងចូលក៏ដឹងចេញក៏ដឹងចូលក៏ដឹងតែបើផ្កាយដឹងណាក៏អស់ស៊ីមានដឹងទេចូលក៏ដឹងចូលក៏គេឲ្យគេបានប្តីសិតគ្រូពេទ្យគ្រូបរិញ្ញដុកទ័រគ្រូសាស្ត្រាចារ្យឲ្យបានប្តីគ្រូចូលរូបភៀនថ្ងៃមុនភៀនកំពុងតែស៊ីសុខគ្នាអាឡោពីយកបិចិត្តបានសម្រាប់គេណាចូលទៅយកខានបានទៅស្ងាត់មួយណាស់ណាអូនអូនស្អីគេមកនឹងខាងបានបច្ច័យលោហ្នឹងនេះបុគ្គលអត់លោបានចូលហើយលោកគ្រូចេញក៏ដឹងចូលក៏ដឹងចូលណាស់ហើយនេះដូចស្ងាត់ភ្ញៀវមកហើយចូលណាស់ចូលណាស់អូនអាយ៉ាអូបាញ់តែនេះណាអូយើងស្គាល់អើយលោកគ្រូអូយើងស្គាល់ហូចាក់ណាស់អោខ្ញុំឈឺអត់ឈប់ឈឺអត់ឈប់ខាត់ទៅពីអើបោះបោះបោះមានអ្នកជំនឿមកមុនយើងទៀតណាអ្នកអ្នកអ្នកតែអីធំមកមើលពោះទៀតតើអីធំមកមើលដែរមកមើលអីគេអ្នកពោះទៀតតើអត់ទៀតតើខ្ញុំកំពុងគ្រូតើអូវាមិនអើអូគូចុះអូអើអាយចាំមកចុះចាប់ឲ្យជាប់អ្នកចាប់ឲ្យជាប់កោះកាត់អីអ្នកអ្នកអ្នកជប់នេះជំរាបសួរគ្រូជំរាបសួរលោកគ្រូអូសួរខ្ញុំកុំនេះចាប់ខ្ញុំមិនខ្ញុំយោឆ្នៃអូគូគេរែអូគូអត់តែតើអបាសគឺអីជើងព្រះហើយហ្នឹងហើយខ្ញុំជើងព្រះខ្ញុំជើងព្រះតែខ្ញុំសុំសួរតិចអូយកត់វាកាយបាត់ឲ្យសួរអូនអីអូនស្អីណែអូខ្ញុំគាត់ចេះបកាច់បកាច់ចុះតែវ៉ែកាច់បកាច់តែវ៉ែតែវ៉ែចុះមិនឃើញចឹងបកាច់50រៀល50ហើយយប់ឡើងបើតកាមួយអូអូទៀតដកតកាមួយចាបើតកាមួយ20
ណ្ដោតអូយមកចាក់ខ្វែទៀតខ្វែជើង22អូកុំខ្វែទេអូ22អូហើយមកមកកាច់ហៀទឹកមាត់មុនហៀទឹកមាត់ហ្នឹងក៏ពីររៀលដែរហើយអត់ទេដឹងទៅដឹងទៅដឹងបើបើដឹង45បើ45 45ឡប់អូហ្វមកអូមកមនុស្សមនុស្សអានួយ45មកអូមកឲ្យប្រឡប់ណាដងអឺ10ទៅ20ដងប្រឡប់20ដងអីជួនកាលតែម្ដងម្លេះ500 500វាម្ដងម្ដងតែម្ដងទេប្រឡប់តែម្ដងដងវិញលោកមិនប្រឡប់ទៀតអត់24ដងអី230ទេគាត់ចុះឯងគាត់កែវយកទៅហូបដៃកែវកែវចុះខែ7រៀលទៀតជួយកែវមកអីម្ដងដងអ្នកគ្រូជួយមើលគាត់ថាអស់ហើយគ្រូជួយខ្ញុំមកជួយបើខ្ញុំមកនេះជើងមកចង់ទៀតហើយជើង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 វាជើងវាចេះជើងវាជើងវាគ្រូជើងជើងជើងមកមកចាប្លាទីអោបើអាយុខេជើងងជើងទៀតទៅពីទៅអូយទៀតតែទៅលោកណៃទៀតតែទៅថ្ងៃនេះមកទៀតលោកគ្រូថាអត់ស្អីខ្ញុំបាយទេអើយដៃជើងជីអស់ទៅតាណាទៀតនឹងមាត់អោមាត់តាមាត់ You know ជីអោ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 អើយបងជីលឿនមិនអាចមកធ្វើកំភួយទៅទីណាជីអោអូយទៅកែណាកែណាយកហើយចេះមិនស្រោបមិនស្រោបហ៎អេបកបកបកណា20 15 22 2រៀល45អាចុងក្រោយដឹកដឹកហ្នឹងអេ430បងអស់យកប្រមាណមកជីណាឲ្យម៉ាឲ្យតាអូអាយបងថាឲ្យម៉ាឲ្យជួយម៉ាណាទៅលោកចេះអំណាចមកមើលអូខ្ញុំជីឲ្យអស់ប្រមាណសម្រាប់រៀលទៅអូ10ទេអត់ទេសុំចាំដល់រៀលបងឲ្យម៉ាឲ្យទៅតំណប់តានេះសម្រាប់រៀលទៅអើលោកចេះខ្ញុំឲ្យ20រៀលម្ហងជួយលោកគ្រូ20រៀលលោកគ្រូ20អើយអរគុណលោកគ្រូអើយលោកគ្រូចូលហើយក៏ដឹងចូលក៏ដឹងមើលអោអោអោអត់មានថែមទៀតទេណាគ្រូបែបនេះផ្លាប់មួយទេមិញ45ទៀតអត់ទេអានឹងធ្វើលេងទៅទៅកាត់ច្រឡាមុនចូលក៏ដឹងខ្ញុំយើងចាច្រឡាញ់លោកគ្រូនោះស្មៅជីវិតដល់លោកគ្រូយើងអីហើយមានធ្វើមានអីអញ្ជើញមកទៀតមើលថាជាថាទៀតមានបញ្ហាឲ្យប្រាប់ខ្ញុំខ្ញុំមកជួយអស់ពីដៃពីជើងជាមួយកូនខ្ញុំមិនធ្វើជួយលោកគ្រូទេអត់លោកគ្រូមានមកមកអីថាប្រាប់ខ្ញុំមកខ្ញុំជួយលោកគ្រូចាចាអរគុណលោកគ្រូចាជួយឲ្យប្រែតាឲ្យតាហ្នឹងពុនគ្រូហ៎ចាអូហូបត្រូវណាអរគុណឯលោកគ្រូយេចាចូលទៅចាចាំមកអីអត់ច្រឡំហើយហើយគ្រូរោគវាទៀតមិញវិញទៅទៀតទៅបានភ័យរៀលគ្រូនេះតែឡើយលោកបែកយើងលុយបងប្អូនគាត់ខ្ញុំឈួតគាត់ថានិយាយចឹងគាត់ស្ដាប់យល់អត់សម្ដីរបស់ខ្ញុំអ្នកចេះធម្មតាស្ដាប់អត់យល់ទេ
និយាយនេះគឺសម្រាប់តែអ្នកអត់ចេះសោះព្រោះខ្ញុំក៏អត់ចេះដែរមូលហេតុអីមិនគេដាក់ចឹងពេលណាដល់វាបួលព្រោះផឹងណាស់អញរវល់ចឹងអាចជ្រែចូលក្រុមក្នុងតំណយ៉ាងស្រួលបញ្ហាសពថ្ងៃពេលយប់ពេលយប់ទៅពេលយប់ពេលយប់សរុបតែមកគឺអត់ឃើញពេលយប់ភ្លើងវ៉ាសត្វឡាសែចឹងទៅវាចាំងភ្នែកបាត់បង់មកទៅបើកបរយើងប្រើតែកែអត់អត់ក្បាលហើយគិតថាខ្ញុំឈួតមែនកង់សោះយកចាក់សាហ្នឹងមិនមែនទេផ្ទះខ្ញុំដាំបន្លែអញ្ចឹងត្រូវការជីធម្មជាតិកុំប្រើជាតិគីមីវាប៉ះពាល់ដល់សុខភាពខ្ញុំមកតាមផ្លូវខ្ញុំត្រូវការនោមនោមដាក់ក្នុងស្តេនគឺយ៉ាងនេះនោមហើយយើងនោមយើងមិនត្រង់តងហើយយើងទៅខំវាទម្លុះដើម្បីចាក់ចូលកដងគាត់គេថាយើងភ្លើម៉េះហើយចុះមិននោមដាក់កដងហ្មងទៅយើងអនាម័យដល់កំពូលចម្រោះយកទឹកនោមសុទ្ធហើយបងប្អូនជាឆ្ងល់គ្រប់ក្រុមគ្រួសារតែតែមានវិបត្តិគ្រួសារវិបត្តិគ្រួសារជាអ្វីពីបាត់គ្រួសារនឹងគឺគ្រួសារដែលអនុផ្ទះរកឃើញតែផ្ទះឃើញតែស្ទេបាត់គ្រួសារអស់ហើយវិបត្តិគ្រួសារហើយមួយទៀតខ្ទឹមបរាំងខ្ទឹមបរាំងមិនយកមកពីបរាំងទេណាដាំនៅកពោដែលស្ពួយនេះទេតែខ្ទឹមវាធំវាសវាធំទៅណោគេហៅខ្ទឹមបរាំងចាំខ្ញុំប្រាប់មកអីលោកមុនណោថាបងលោកមុនលេងមកអញក៏សាំម៉េអូយម៉េមកកន្លែងដដែលហ្នឹងណាមកចាំបងអញកន្លែងដដែលហ្នឹងណាស្អាតបងអត់ទៅចឹងវិញវាពីណាវាតែខ្ញុំម្នាក់ឯងហ្នឹងពីអ្នកតាខ្ញុំអត់និយាយណាទេមកចាំបងឯងពីណាណាអូយបាយបាយខ្ញុំហើយអូយវាពេញចឹងម៉េចអូយបងអូយពួកតាចារចោអូយអូយអត់បែរដល់រៀនតែឯងអូយអូយមកចឹងណាអូយអូយគេខ្លាំងណាស់ក៏បងអូហុំណាស់ស្អីគេនេះចំណឹងតានេះហ៎អូឡាអូយវាខំស្រួលលុយច្រើនអូយអាម៉េចតែចង់បានហ៎បាយបាយតាអូយហ្នឹងហើយងក់ស្រួលចុះចូលយកមេមរីទៅផង
វអីមែនយ៉ាងម៉េចទៅជាបើព្រឹកទៅអីមែនមើលអើអើអឺសម្រាប់យ៉ាងមានអើមិនអើមានឯងមានណាដល់មានមកគុំតកាអូអត់ជួយមើលអើមើលហេងមកដល់ឡាក់មកភ្លឺអីស្អីគេអើជិះខោឯងហ៎បើគេងើបឬគេសងគេមកជិះខោមានលឺអត់ហើយអូអត់បញ្ហាតែបុកគ្នាចឹងយើងលើកអើយើងមកដាក់ខាងត្រូវលើកអាតានោះដាក់ខាងខុសឲ្យអើយើងកង់នៅខាងត្រូវមិនលុយអាប្រភ្លឺអេអូអញជួយអើជឿបានអីហ៎មកមកមកជួយអើអើអាទៅពោះតាំងយើងឈ្នះកង់អាតានេះដាក់ខុសតឹងហ៎អើចង់ល្អយើងមកលៀបថតថតថតអត់ត្រូវមកថតកាមេរ៉ាកាមេរ៉ាថតថតទុកផោះតាំងបើឲ្យអើអេកាន់អើហេកាន់ទេអើថតណែអើអាចជិះស្រីមកប្លង់ទៀតបើគេជឿអានេះមកប្លង់ទៀតជាប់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 ត្រាអើចាំហើយជួយផងជួយផងលោកអើយអត់អីនោះមកអីគេយកជួយផងអូលោកគ្រូមកដៃអើយមកដៃខ្ញុំមកគេសុំទៅអ្នកហើយទៅអើយជិះកង់ឈរឈរប្រដាក់ទុកផាំងតែមើលស្អីខ្មៃអើយសុំទៅអើយមកពីមកទីយ៉ាងហើយលោកដៃចូលចាទី20លាន20លានតអាច20លានទុកមាន20លានណាលោក20លាន20លានអត់20លានទុកអើយអូមកអត់មានទេលោកក្រណាមានលុយ20លានទេលោកសុំទៅ20រៀលបានទេ20រៀល20រៀល20រៀលមិនសើសុំជាពាក់សិនពាក់សិនគប់ផលឹងគប់ឡើងតែតែប៉ុណ្ណោះរៀលយកឡើយមានណែស្នេហ៍10រៀលអត់ខុនលោកអេបានទេហើយបានទេហើយដល់ខ្លួនឡើងអីមកគេតោះរកឲ្យលឿនកាន់សុំគេយកតែ10រៀលណាកង់យើងអីអាឡោះបាក់ទៅវិញកង់ឯងកឹកលីអូបាក់តែពីនឹងងាប់ហើយនេះអូវល់មកអូយក្របគ្នាផងលោកតោះឯងនេះកង់យើងនេះកង់យើងនៅនេះទេអីអស់មកយើងកូនឡៃណាគេជាពាក់គេទៀតអត់លុយចងដៃយើងហ៎អ្នកខ្សែងភ័យរៀលមកយើងដឹងគុណនេះដឹងគុណហើយបងមុនណាអីឈប់សិនក្រែងថាឆ្លៃលោកគ្រូដឹងគុណគ្រូណាហើយដឹងនេះតែឡើយខ្ញុំជូនឲ្យខ្ញុំជួយតែពួកឯងឈួតគ្រូបងឯងខ្ញុំមើលជាតែឡើយបញ្ញាទៅបងឲ្យទៅមិនឯងឈួតឆៃមើលជាបងឲ្យជាក៏ប៉ុន្តែខ្ញុំអត់លុ
យទេថ្ងៃហ្នឹងខ្ញុំជូនលោកគុណគ្រូអង្គជូនហើយហើយហ្នឹងអញ្ចឹងដល់ពេលខ្ញុំមានទុកខ្ញុំរត់បានវិញអត់មានទេមកឲ្យវាមកម៉ែខ្ចីភ័យរៀលតាអត់មានគ្រូបាក់ជើងបាក់ជើងឯណាជួយបានបាក់ជើងឯបាក់សិនទៅលោកគ្រូឲ្យលោកគ្រូធ្វើម៉េចមកខ្ចីមានមកយ៉ាងម៉េចលោកលោកអស់ស្រែមហតាតម្រាប់មើលជើងជានឹងអស់ស្រែមហតាឯងឯងដោះចាញ់ក្រួយទៀតឯងលោកសាល់អស់លេងឯងតម្រាប់មើលជារូបគ្រូអរៈនេះមានទុកគេមកបឹងគេមករលជួយគេបានតែពេលឯងមានរឿងមានរាវខ្វះខាតអីទៅដល់គេបានជប់ទៅក្រួយជប់អីធ្វើគ្រូអីស្អីធ្វើណោអោធ្វើណោឯងមានតែការរើសកម្មកណ្ដាលឯងសេខានឹងគេអត់មិនទៀតទេបាច់ស្អាតទេ